បាទសូមមកគ្រប់នឹងជ្រាបសួរទៅដល់ពុកមាយបងប្អូនដែលនិយមតាមដានទស្សនានៅបេ chnal ប a EP ប a សេងប a ជាទីមេត្រីសូមប a ជួយចុចប៊ូតុងប a subscribe ប a ក៏ដោយជាជួយចុចប៊ូតុង like និង share ដើម្បីទទួលបានណា បាទអត្តបទបើថ្មីថ្មីបើជារៀងរាល់ថ្ងៃបាទសម្រាប់បាទថ្ងៃនេះផងដែរបាទខ្ញុំបាទក៏សូមមកធ្វើការបាទជ្រាបជូននេះបាទគឺបុហររស័សប្រចាំថ្ងៃដែលត្រូវជាមួយនឹងថ្ងៃអង្គារត្រូវនឹងថ្ងៃទី26ខែមីនាឆ្នាំ2024នេះបាទ សម្រាប់ពុកម៉ែបងប្អូនដែលបើចង់ដឹងអំពីជោគចិត្តរិស្ស័យរបស់ខ្លួនប្រចាំថ្ងៃសម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងអំពីបើក្បួនគុណគូទូទាយបាទថ្មីថ្មីបបផងដែរនោះបើកុំភ្លេចណាមកតាមដានទស្សនាជាមួយនឹងក្លឹបសានៃជើងលេខជាមួយនឹងការគុណគូទូទាយទៅតាមក្បួនទៅតាមតម្រាសាស្ត្របាទ យើងឃើញថាសម្រាប់បាទគឺថ្ងៃអង្គារនេះបើយើងក្រឡេកមើលគឺក្បួនបាហុងសុយបាទនាលថ្ងៃអង្គារទី26នេះផងដែរឃើញថាមានហុងសុយល្អចំពោះការកាត់សក់ឲ្យកូនកូនមានហុងសុយល្អចំពោះការបាទគឺជិច្ចដៃការចាប់ដើមបាសាងសង ឬក៏ការបើកការធានផ្សេងផ្សេងផងដែរមួយទៀតនោះមានហុងសុយល្អចម្ពោះគឺការសង់សងលំនៅឋានថ្មីមានហុងសុយល្អចម្ពោះការធ្វើពាណិជ្ជកម្មការធ្វើអាជីវកម្មក៏ដូចជាមានហុងសុយល្អចម្ពោះការទៅតួបានការងារថ្មីបាទក៏ដូចជាហុងសុយល្អចម្ពោះការបើកសម្ពោធបាទ ហុងសួយល្អចម្ពោះការផ្លាស់ប្តូរក្រែហុងសួយល្អចម្ពោះការគឺប៉ុនស្រន់ហុងសួយល្អចម្ពោះការបួងសួងសុំសេចក្តីសុខបាទលៀបជ័យមួយទៀតនោះគឺហុងសួយល្អចម្ពោះការជួយជុលផ្ទះបាទហុងសួយល្អចម្ពោះបាទគឺតាំងទីលំនៅឋានថ្មីការដឹកជញ្ជូនក៏ដូចជាការធ្វើដំណើរផ្សេងៗផងដែរបាទអញ្ចឹងបាទទាំងនេះ គឺជាបាទគឺក្បួនហុងសុយប្រចាំថ្ងៃអង្គារត្រូវនៅថ្ងៃទីបាទគឺ25នេះបាទខ្ញុំបាទក៏សូមមកធ្វើការបាទបន្តជូននេះបាទគឺហុងសុយបាទកម្រិតមួយម៉ោងប្រចាំថ្ងៃអង្គារបន្តទៅទៀតបាទយើងឃើញថាចំពោះថ្ងៃអង្គារនេះតទៅជាមួយនឹងហុងសុយមួយម៉ោងនោះគឺ បាទតទៅតងជាមួយនឹងការរស់រើតទៅតងជាមួយនឹងការបំផ្លាញអង្គារនេះគឺកំរាត់ហុងសុយមជ្ឈមនៅមួយទៀតនោះគឺហុងសុយមជ្ឈមចំពោះការរៀបចំអ៉ាពីពីផងដែរបាទយើងខើញឲ្យថាសម្រាប់របស់ហុងសុយនីថ្ងៃអង្គារទី26នេះគឺត្រូវបានលាតត្រដាងនៅសកម្មភាពមួយចំនួន ដោយឡែកបើយើងបកមួយមើលបាទគឺបាទគឺឆ្នាំដែលឆុងនាលថ្ងៃអង្គារនេះគឺថាបើឆ្នាំឆ្លូវឆុងជាមួយនឹងឆ្នាំម៉មែអញ្ចឹងចំពោះអឡុងអ្នកដែលកាត់ឆ្នាំទាំងពីនេះប្រសិនបើកំពុងតែអនុវត្តកិច្ចការងាររួមគ្នាឬក៏នៅផ្ទះជាមួយគ្នាឬក៏បាទគឺកំពុងតែបាទគឺបំពេញកិច្ចការងារដោយគ្នានោះ គួតែមានការប្រយ័ត្នប្រយែងការទាស់សម្ដីការបាឆ្លោះឆ្លើយកើតជារឿងរ៉ាវណាមួយដែលអាចកើតមានឡើងក្នុងថ្ងៃបងគាទី25នេះបាទអញ្ចឹងនេះគឺជាបាកបួនហុងសួយក៏ដូចជាឆ្នាំដឆុងនេះថ្ងៃអង្គារបាទបើយើងបកមកមើលបាគឺកបួនមួយទៀតនោះគឺតាកតងជាមួយនឹង បាទគឺកបួនបាទគឺបាយាមក្រឡាបាទបើយើងក្រឡេកមើលបាទកបួនបាយាមក្រឡាយើងឃើញថាគឺជាកបួនក្នុងការមើលពេលវេលាដែលត្រូវធ្វើដំណើនេះថ្ងៃអង្គារទី26ខែមីនាឆ្នាំ2024នេះជាស្ដីណាស់ដោយសារតែថ្ងៃនេះគឺជាថ្ងៃបាទគឺបាទគឺអង្គារបាទដូចនេះហើយចំពោះបាទពេលវេលាបាទគឺនាថ្ងៃអង្គារវេលាពេលប្រឹក ចាប់ពីម៉ោង6:00ដល់ម៉ោង8:24នាទីគឺជិះពេលវេលាគឺសេរីនិងចម្ពោះពេលពេញពលលចាប់ពីម៉ោង8:24នាទីទៅដល់ម៉ោងគឺ10:48នាទីគឺជិះពេលវេលាទុកសោកនិងមួយទៀតនោះចម្ពោះពេលថ្ងៃត្រង់ចាប់ពីម៉ោង10:48នាទីទៅដល់ម៉ោង1:12នាទីគឺជិះពេលវេលាលៀបជ័យ និងសម្រាប់ពេលបារោសៀលចាប់ពីម៉ោង1:12នាទីដល់ម៉ោង3:36នាទីនោះគឺជាពេលវេលាគ្រោះថ្នាក់និងចំពោះពេលល្ងាចចាប់ពីម៉ោង3:36នាទីដល់ម៉ោង6:00នោះគឺជាពេលវេលាធម្មតាបាទអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបើយើងធ្វើការត្រួតពិនិត្យមើលបាទគឺបើក្បួនបើយាមក្រឡានេះ បាទពុកម៉ែបងប្អូនប្រកាសជាឃើញយ៉ាងច្បាស់ថាគឺបានបាយចែកនៅពេលលាដែលអោះបានបាយចែកនៅពេលលាដែលមិនល្អដែលតម្រូវពុកម៉ែបងប្អូនត្រូវតែចេះធ្វើការជ្រើសរើសក្នុងការចេញដំណើរទាំងអស់គ្នារួមមានគឺនៅពេលថ្ងៃត្រង់គឺនៅពេលប្រកឬជានៅពេលល្ងាចបាទ ចំពោះពេលវេលាទាំង3នេះដែរលោកអ្នកអាចធ្វើការជ្រើសរើសយកពេលវេលាណាមួយក៏បានដែរក្នុងការចេញដំណើរប៉ះសិនបើចង់បាននៅលៀបជ័យល្អជាងគេបំផុតប្រចាំថ្ងៃអាគារនេះគឺមានតើពេលថ្ងៃត្រង់តែប៉ុណ្ណោះគឺចន្លោះពីម៉ោង10:48នាទីដល់ម៉ោង1:12នាទីចេញដំណើរទៅគឺមានលៀបមានជ័យមានផ្លែមានផ្កាហេងហេងផងដែរបាទអញ្ចឹងទាំងនេះគឺស័ក្តិសិទ្ធតើជ្រើសពេលវេលាល្អៗដែលលោកអ្នកអាចចេញដំណើរទៅបាន បើយើងបកមកមើលពេលវេលាដែលបាទគឺបាទមិនល្អមិនតម្រូវពុកម៉ែប្អូនធ្វើការចិញ្ចឹមដំណើចំនោះទេរួមមានគឺបើនៅពេលបាទគឺពេញពលឺគឺបើនៅពេលបាទរុស្សីលបាទចំពោះពេលវេលាទាំងបាទគឺປີនេះផងដែរគឺអាចនោមនៅគ្រោះនោមនៅរឿងមិនល្អដែលធ្វើដល់លោកអ្នកបាទពិបាកក្នុងការទប់ទល់ពិបាកក្នុងការដោះស្រាយទៅទៀតបាទអញ្ចឹង នេះគឺជាក្បួនបាយមក្រឡាបាទដោយឡែកបើយើងបកមួយមើលក្បួនបាជាបន្តទៅទៀតនោះគឺត្រូវជាមួយនឹងបាគឺក្បួនក្នុងកាលមើទឹស្ទាំង8បាទចេះស្ដាយណាស់បើយើងក្រឡេកមួយមើលក្បួនក្នុងកាលមើទឹស្ទាំង8សម្រាប់ថ្ងៃអាទិត្យទី26ខែមីនាឆ្នាំ2024នេះ លោកអ្នកយើងគិតថាដោយសារតែបើគឺថ្ងៃអង្គារគឺមានកម្លាំងគឺអ8ដង្ហើមនោះគឺស្ថិតនៅទឹគឺទឹបាអៃសានគឺទឹបាច្រងបាខាងបើគឺច្រងបាខាងជើងដូច្នេះហើយពុកម៉ែបងប្អូនទាំងអស់គ្នាមុនពេលធ្វើដំណើរទៅបំពេញកិច្ចការងារប្រចាំថ្ងៃបាទມັນថាជាកិច្ចការងារនឹងនៅចិត្តມັນថាជាកិច្ចការងារនឹងនៅឆ្ងាយឬក៏កិច្ចការងារសំខាន់នៅទីនោះទេ គឺតម្រូវពុកម៉ែបងប្អូនត្រូវតែធ្វើការបាយមុខតរកទឹះដែលជាដង្ហើមរួចប្រចាំថ្ងៃនេះជាមុនសិនហើយសូមបន្តចេញណໍາទៅបំពេញកិច្ចការងារតាមក្រចចបាទកាលណាដែលពុកម៉ែបងប្អូនធ្វើការបាយមុខតរកទឹះបាទគឺបាទអីសាននេះរួចហើយមាននៃតពុកម៉ែបងប្អូនធ្វើការស្រូបយកនៅធម្មពលស្រូបយកនៅសរីសុស្ដីស្រូបយកនៅរឿងល្អល្អស្រូបយកនៅរិទ្ធិអំណាច សរុបយកនៅកំពឡាំងដោះចាដោយការពីថៃរ៉ាសាដល់កិច្ចការងាររបស់ពុកម៉ែបងប្អូនផងដែរបាទអញ្ចឹងនេះគឺมันមានអវ័យបាទគឺពិបាកនោះទេដែលគ្រាន់តែបានមកត្រកទឹះដែលជាដង្ហើមរស់ប្រចាំថ្ងៃនោះគឺជាការស្រេចតែម្ដងនិងធ្វើឲ្យលោកអ្នកគឺជោគជ័យហើយឆ្នះអស់មានស្រ្តីបាទនិងបាទទៅទូបានផ្លែផ្កាសមិទ្ធផលល្អៗក្នុងថ្ងៃអនាគត ជាក់ជាពំខាន់បាទអញ្ចឹងសម្រាប់ក្បួនក្នុងការមើលទឹស្ទាំង8បាទសង្ឃឹមថាពុកម៉ែបងប្អូនអនុវត្តទៅតាមក្បួនទាំងអស់គ្នាបាទដោយឡែកបងយើងបកមកមើលក្បួនមួយទៀតនោះគឺទៅត້ອງជាមួយនឹងបាទគឺក្បួនហោរាសាស្ត្រប្រចាំថ្ងៃបាទចំពោះហោរាសាស្ត្រប្រចាំថ្ងៃយើងឃើញថាសម្រាប់ពុកម៉ែបងប្អូនតើកើតនៅក្នុងឆ្នាំជានិមងគេនេះ ទូទៅជាមួយនឹងលោកអ្នកដែលកើតឆ្នាំជូតបាទរ iesa របស់លោកអ្នកដែលកើតឆ្នាំជូត nia ថ្ងៃគឺអង្គារទី26ខែមីនាឆ្នាំ2024នេះចំពោះឆ្នាំជូតមានទារកឆ្នាំជូតមានពងគឺទេវតាប្ររ iesa របស់លោកអ្នកនោះក៏ឃើញថាគឺខ្ពស់ត្រដែត្រដំបាទនៅក្នុងថ្ងៃនេះបើមានបញ្ហាអ្វី គឺអ្នកដតីមិនអាចធ្វើអ្វីលោកអ្នកបានបាទគឺស្រេចតែចិត្តនោះទេពីផ្សេងនឹងងាយទទួលផលលំបាកដោយសារតែអ្នកទៀតផងបាទនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកបាឃើញថានៅតែល្អប្រសើរដូចដែរទេដូចនេះបដជាលទ្ធផលបាល្អ សម្រាប់បើគឺលោកអ្នកបើគឺចចាឬជាបណ្ដៈតົນឬក៏ចោហតលិកាវ័យ1ផងដែរចំពួនអ្នកបើប្រកបរបររកស៊ីជួញដូរបាទបើចង់បោះតົນបើតូចធំមិនតខវ័យនោះទេតែយ៉ាងណាត្រូវចេះពិនិត្យឲ្យបានគ្រប់ច្រងជ្រោយបើមិនដូចច្រោះទេ បាទគឺបាទมันត្រូវបាទគឺអោះប្រកាសដោយប្រកាសណាមួយបាទរីឯបាទគឺបញ្ហាសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំឬកពស់ម៉ៃម៉ៃក្តីមានការស្រុសស្រួលនិងប៉្អែមល្ហែមល្អប្រពៃណាស់បាទអញ្ចឹងសម្រាប់នេះគឺជាជោគចិត្តរិស័យរបស់លោកអ្នកដែលកើតនៅក្នុង3ឆ្នាំជូត រិស័យនាលថ្ងៃបអាអังกฤษទី26នេះបាទខ្ញុំបាទក៏សូមធ្វើការគូនគូក៏ជិះទូទាយក៏ជិះបោកស្រាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនៅលោកអ្នកដែលកើតឆ្នាំឆ្លៅបាទរិស័យរបស់លោកអ្នកដែលកើតឆ្នាំឆ្លៅនាលថ្ងៃអังกฤษទី26ខែមីនាឆ្នាំ2024នេះដែរចំពោះឆ្នាំឆ្លៅមានធាតใด ឆ្នាំចូលមានពងគឺបាទមនុស្សប្ររាសីរបស់លោកអ្នកនោះក៏ឃើញថាគឺធ្លាក់ស្រុតចោលបាទនៅក្នុងថ្ងៃនេះដោយសារតើដួងចិត្តរាសីឃើញថាបាទគឺមិនសូវជាល្អគឺធ្លាក់ស្រុតចោលធ្វើអ្វីៗគឺបាទដែលធ្លាប់តើល្អអាចនឹងប្រែមកជាអក្រក់ខ្លះខ្លាបាទដូច្នេះហើយលោកអ្នកនឹងងាកជួបនៅបញ្ហាលម្បាក់មួយចំនួនអាចកើតមានឡើងបាទចេះស្ដាយណាស់ នៅក្នុងថ្ងៃនេះតែម្ដងលោកអ្នកគឺត្រូវរក្សាភាពស្ងប់ស្ងាត់ដើម្បីឲ្យធ្វើឲ្យត្រូវប្រយ័ត្នប្រយែងដើម្បីពុំមានបញ្ហាចោតកើតឡើងបាទសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរឃើញថាជົບរឿងរកកម្មចិត្តច្រើនហើយការបើជួញទិញចិត្តងាយចោតប្រយ័ត្នមានចំនួនវិទជាមួយនឹង រមនៅដែលនៅក្បែរខ្លួនព្រោះមានតើការភុយស្រួយចំនួនវិវៀតណាដោយឡែកចំពោះសម្ព័ន្ធភិយស្នេហាប្រុសស្រីមានការប្រឆាំងគ្នានិងចងចាញ់ចងឈ្នះគ្នាច្រើនដូចនេះនាំឲ្យកើតបញ្ហាប្រទាំងប្រទេសនោះក៏មានច្រើនបាទ ចាំបាទសម្រាប់នេះគឺជាជោគចតារាសីរបស់លោកអ្នកដែលកើតនៅក្នុងឆ្នាំម្សិលមិញឆ្នាំបើឆ្លូវរាសីក្នុងបាទថ្ងៃអង្គារទី25នេះបាទខ្ញុំបាទក៏សូមមកធ្វើការគន់គូគាត់ជឿទុតិយបកខ្សែនៅជើងលេខនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំខាលបាទ បាទយើងក្រឡេកមើលរិយស័យរបស់អស់លោកអ្នកដែលកើតឆ្នាំខាលនាថ្ងៃអង្គារទី26ខែមីនាឆ្នាំ2024នេះលោកអ្នកដែលកើតឆ្នាំខាលឫសាតមានធៀបសើឫសាតមានពងគឺបាយស្រ័យរិយស័យរបស់លោកអ្នកក៏ឃើញថាគឺល្អជាមសុំនោះទេបាទនៅក្នុងថ្ងៃនេះបើបញ្ហាបើប្រកាលោកអ្នកត្រូវប្រយ័តប្រយែង ហើយមិនត្រូវជឿសម្ដីគេដោយហ៊ានចំណាយមិនមើមុខមិនមើក្រោយប្រយ័ត្នត្រូវមកដេកសោកស្ដាយបើគឺប្រកាសដែលរອບបានដោយញើឈាមទាំងនេះកំឡុងពេលនេះបើការបំពេញកិច្ចការងាររបស់លោកអ្នកមិនក៏បីជឿសម្ដីបើអ្នកក្រៅពេកច្រើននោះឡើយ ត្រូវចេះបើពិនិត្យបើសមាសភាពបើស្ថានភាពឲ្យបានល្អពីព្រោះនាំគេបោកប្រាស់ដោយប្រការណាមួយបាទចំពួរអ្នកប្រកបរបរโรคសេជួញដងបាទមានការបើខ្សត់ខោយអតិទជនឯផលកំរៃទៀតសោតក៏ឃើញថាតិចតួចដូចស្ដើងរៀបបញ្ហាសេចក្ដីស្នេហាប្រុសស្រីមានដំណើរថយក្រោយនិង អ្នកមកយកដាក់គ្នាច្រើនបាទអញ្ចឹងបាទសម្រាប់បាទនេះគឺជាជោគចតរិស័យរបស់លោកអ្នកដែលកើតឆ្នាំខាលរិស័យប្រចាំថ្ងៃអង្គារទី25នេះបាទខ្ញុំបាទក៏សូមមកធ្វើការគន់គូគ្រូចាទូទាយបកស្រាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនៅលោកអ្នកដែលកើតឆ្នាំថោះបាទ រិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំថោះនាងថ្ងៃគឺអង្គារទី26ខែមីនាឆ្នាំ2024នេះបាទចំពោះលោកអ្នកដែលកើតឆ្នាំថោះដរាសាទៅមានធៀបធើដរាសាទៅមានពងគឺបងមនុស្សស្រីរិស្ស័យរបស់លោកអ្នកនោះក៏ឃើញថាគឺល្អជាមជ្ឈមនោះទេបាទនៅក្នុងថ្ងៃនេះការធ្វើដំណើរទីជិតឆ្ងាយជួបតែភាពបប្រទែងប្រទើនិង បញ្ហាយាយៗច្រើនមឡោះហើយត្រូវអត់ທមត់ទៅប្រល្អប្រសើរការប្រកបការងារលោកអ្នកបើធ្វើໄວក៏ដោយត້ອງតែងឲ្យច្បាស់លាស់ហើយមិនអាចធ្វើទាំងធ្វើប្រហែសបាននោះទេបើមិននោះទេបញ្ហាទួចធំពិតជិះរត់ចូលទៀតហើយបាទអ្នកប្រកបប្រព័ន្ធរកស៊ីជួយដល់វិញ ទោះជួញទីចិត្តឆ្ងាយឃើញថាខ្សត់ខ្សោយក្នុងការរកផលបើកំរៃបន្តិចនឹងក្រៅពីនេះលោកអ្នកក៏ត្រូវប្រយ័ត្នប្រយែងក្រុមមនុស្សបើប្រ្មិតបង្កបញ្ហាដែលត្រូវរែកពន់ទៅទៀតបាទរីឯសក្តិសិទ្ធិស្នេហាប្រុសស្រីវិញឃើញថាជួបនៅគឺបញ្ហាអុបបាប្រសាជាតិនេះហើយតែងតកើតនៅរឿងរាវរកកម្មរកោមិនតិចនោះឡើយបាទ អ្នកចាំបាទសម្រាប់នេះគឺជារិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំថោះរិស្ស័យនេះថ្ងៃអង្គារទី26នេះបាទខ្ញុំបាទក៏សូមមកធ្វើការគន់គូក៏ជាទុតិយក៏ជាបកស្រាយនៅជើងលេខនៅឆ្នាំរបស់កំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងបីឆ្នាំរងបាទរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំរងនាថ្ងៃអង្គារទី26ខែមីនាឆ្នាំ2024នេះដែរបាទ ជាពូឆ្នាំរងយើងឃើញថាមានធាតមាសឃើញថាមានពងគឺទេវតាប្រុសរិស្សីរបស់លោកអ្នកនោះក៏ឃើញថាគឺបើល្អជាមនុស្សនោះទេបាទនៅក្នុងថ្ងៃនេះលោកអ្នកតែងតែលេចចែងនៅបាតុភិបបើរឿងມັນសบายចិត្តនិងបញ្ហាបាតុង្កិច្ចជាមួយនឹងអ្នកតន្ត្រីខ្លះខ្លះ ការប្រកបបកាងារមានការលេចចេញនៅរឿងរ៉ាវមិនល្អខ្លះៗកើតឡើងនោមអោយបពុំសូវជាសុកស្រួលចិត្តប៉ុន្មាននោះឡើយអ្នកប្រកបរបររោគសេជួយដូនៅក្នុងថ្ងៃនេះដែរបពុំមានការបាច់រិច្ចម្រើនលូតលាស់ទៅមុខទេគឺមានតែការដាល់ថយក្រោយច្រើនជាងបាទដូច្នេះលោកអ្នកតាងតែងមានការប្រយុទ្ធប្រយែងបពុំនោះទេផលចំណូលនឹងថយចុះថែមទៀត រយេបញ្ហាបើសេចក្តីស្នេហាប្រុសស្រីកំឡောក្រមុំមានការប្រឆាំងគ្នានិងមិនសូវមានការរីកលូតលាស់ទៅមុខនោះទេបាទអញ្ចឹងបាទសម្រាប់នេះគឺជាជោគជីតារិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំរោងរិស្ស័យប្រចាំថ្ងៃអង្គារទី25នេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូក៏ដូចជាទូទាយក៏ដូចជាបកស្រាយនៅជើងលេខ នៅបើឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំមសាញ់បាទចំពោះរ iesa ៃរបស់លោកអ្នកដែលកើតឆ្នាំមសាញ់នាលថ្ងៃអង្គារទី20បើគឺ6ខែមីនាឆ្នាំ2024នេះចំពោះលោកអ្នកដែលកើតឆ្នាំមសាញ់នៅសត្វតែមានធាតុភ្លើងនៅសត្វតែមានពងគឺបមនុស្សប្ររ iesa ៃរបស់លោកអ្នកនោះក៏ឃើញថាគឺបខ្ពស់ត្រដាច់ត្រដឹមបាទ នៅក្នុងបើថ្ងៃនេះផងដែរដោយសារតែដួងចតារឫស័យរបស់លោកអ្នកឃើញថាគឺខ្ពស់បាទល្អណាស់ដូច្នេះហើយការរូននៅឃើញថាមានភៀបបាគូលូតលាស់ល្អហើយបើចង់ពឹងពាក់អ្នកដតៃក្នុងឬអ្វីមួយក៏តែងតែមានក្រុមមនុស្សស្រឡាញ់ពេញចិត្តចរើនផងដែរនៅក្នុងថ្ងៃនេះផ្ដល់លទ្ធផលល្អទាំងការងារនិងបញ្ហាប្រការបាទហេតុនេះ ទោទោវយតែងតែជឿនលឿនទៅមុខសន្សឹមសន្សឹមជានិចចំពោះអ្នកប្រកបរបរោគសេរជួយដោបាទគឺប្រៀបបានដូចជាផ្ទៀងធ្លាក់មួយមេហើយមេស្រឡះព្រោះអាចកំពជារលឧបទ្រពចងរាយទាំងពួងឲ្យវេទជាហោសកម្មអោហើយហើយលោកអ្នកក៏អាចបាទគឺប្រកបមករបរពេញដៃពេញជើងឡើងវិញ រឿងបញ្ហាសេចក្តីស្នេហាប្រុសស្រីមានការគឺផ្លាស់ប្ដូរនិងប្រើប្រាស់ច្រើនគួរមានបើគួរមានការចេះពូនជ្រួយបន្តិចទៅប្រឡូកប្រសើរបាទអញ្ចឹងបើសម្រាប់នេះគឺជារិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំវិសាញរិស្ស័យនាងថ្ងៃអង្គារទី25នេះបាទ ខ្ញុំបាទក៏សូមមកធ្វើការគុនគូកោរជាទូទាយក៏ជាបកស្រាយនៅជើងលេខនៅឆ្នាំរបស់កំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតនៅខណងគឺឆ្នាំមោមីវិញម្ដងបាទចំពោះរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំមោមីបាទនាថ្ងៃគឺអង្គារទី26ខែមីនាឆ្នាំ2024នេះបាទចំពោះឆ្នាំមោមីនោះស្ដើទៅមានធាតុភ្លើងឫស្ដើទៅមានពងគឺទេវតាស្រីរិស្ស័យរបស់លោកអ្នកនោះក៏ឃើញថាគឺ បាទគឺល្អជាមនុស្សនោះទេបាទនៅក្នុងថ្ងៃនេះដនសាទៅឌួងចិត្តរិស្ស័យរបស់លោកអ្នកឃើញថាគឺបាទល្អជាមនុស្សបាទដូច្នេះហើយដំណើរជីវិតរបស់លោកអ្នកមានភាពបាទគឺប្រទាំងប្រទើជាមួយនឹងមនុស្សច្រើនដូចនេះមិនត្រូវធ្វើវាយវាយដោយក្តីតក់ក្រហល់នោះឡើយឬក៏ចង់បានភ្លាមភ្លាមនោះឡើយពុំនោះទេ អាចនឹងជួបផលអក្រក់ណាមួយជាជាបញ្ខានបាទការប្រកបការងារពុំមានអ្វីប្រែប្រួលប្រដៅផ្លាស់នោះទេគឺដោយសពមួយដងហើយអ្នកប្រកបរបររុកស៊ីជួញដូរការរកផលបចំណូលมันត្រូវឲ្យអតិថិជនចំភាកប្រកាសចរើននោះឡើយប្រយ័តជួបរឿងដោយពេចាស់លោកពូថាពេលឲ្យចំភាកធូដោយទឹកខោឯការសងមកវិញគឺតាំងដោយអុសឬសីបាញ់ច្រះចង់ ហើយស្រួលមិនស្រួលកើតមានតែចំនួនវិវិតថែមទៀតរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីកំឡោះក្មេងក៏ជាពស់ម៉ាយពីម៉ាយក្តីមានភាពផុយស្រួយចំនួនវិវិតណាក៏បីប្រយ័ត្នប្រយែងបាទអញ្ចឹងសម្រាប់នេះគឺជារីស័យរបស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមោមីរីស័យនាថ្ងៃបាទគឺអង្គារទី26នេះបាទ ខ្ញុំបាទក៏សូមមកធ្វើការគុណគូក៏ជាទូទាយក៏ជាបកស្រាយនៅជើងលេខនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំមោម៉ាយបាទរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំមោម៉ាយនាថ្ងៃអង្គារទី26ខែមីនាឆ្នាំ2024នេះសម្រាប់ឆ្នាំមោម៉ាយមានធាតុមាសឆ្នាំមោម៉ាយមានពងเทวดាស្រីរិស្ស័យរបស់លោកអ្នកនោះក៏ឃើញថាគឺពូត្រតរដតំបាទ នៅក្នុងថ្ងៃនេះរិយស័យបានបាទគឺឡើងខ្ពស់បាទគឺដោយដូច្នេះហើយលោកអ្នកគឺអាចនឹងទទួលបាននៅផ្លែផ្កាហើយក៏ទទួលបាននៅបាទលៀបសំនាងច្រើនហើយចំពោះបញ្ហាដែលជាឧបសគ្គនោះក៏នឹងត្រូវបានសាបរលៀបបាទបាត់ស្រមោលបន្តិចម្ដងបន្តិចម្ដងក្នុងថ្ងៃនេះផងដែរបាទដោយឡែកបើយើងសង្កត់ធ្ងន់ទៅលើបាទការងារក៏ជាបាទបញ្ហាប្រការ គឺអាចនឹងមានការរិះចំរើនលូតលាស់និងហុចផលមកវិញក្រំជាទីបកក្តៅផងដែរបាទសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរມັນថាទីចិត្តឆ្ងាយតែងតហុចផ្លែផលចំណេញវិលត្រឡប់ចូលផ្ទះវិញគួរជាទីកក់ក្តៅហើយការធ្វើដំណើឆ្ងាយចិត្តជួបភៀបបសុខដំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបសុខដេស្នេហាប្រសើរស្រីមានភៀបអែមហែមនិងបើប្រសើរតេតងគ្នាបើល្អណាស់បាទ ចឹងបាទនេះគឺជារិស្ស័យរបស់លោកអ្នកដែលកើតនៅក្នុងឆ្នាំប៉មម៉ែរិស្ស័យនីថ្ងៃអង្គារទី26នេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូក៏ដូចជាទូទាយបកស្រាយនៅជើងលេខនៅឆ្នាំរបស់កំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំវកបាទចម្ពោះរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំវកនីថ្ងៃអង្គារទី26ខែមីនាឆ្នាំ2024នេះ សម្រាប់ឆ្នាំវកមានធាតដៃឆ្នាំវកមានពងគឺបាយៈប្រុសរិយសៃរបស់លោកអ្នកនោះក៏ឃើញថាគឺធ្លាក់ស្រុតចោលបាទការុណូវចូលប្រយ័តកើតចំនួនវៀតណាម1ព្រោះតែពាកសំដីនៅក្នុងថ្ងៃនេះលោកអ្នកបាធូវៃក៏ដោយត្រូវមានហេតុមានផលត្រឹមត្រូវពុំនោះទេរឿងរ៉ាវអក្រកនឹងងាយកើតឡើងចំពោះមុខសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរ ពុំមានការដេលលត់លតមកគួជាទីកត់សមគល់ទេហើយក៏មិនមានការថយក្រោយនោះដែរគឺដោយសតមួយដងរីឯបញ្ហាសម្ពស្សភាសនាហាប្រអស្រីកំឡោះក្រមុំជួបរឿងបាក់ខ្វាយខ្វល់ព្រោះតែម្នាក់ៗប្រកាន់ចិត្តខ្លាំងម្លោះហើយការកើតរឿងរាវប្រអទាំងប្រទើគឺងាយផ្ទុះកាត់ឡើងខាងនេះបាទ អ្នកចាងបាទសម្រាប់នេះគឺជារិះស័យរបស់លោកអ្នកដែលកើតឆ្នាំបើវករិះស័យប្រចាំថ្ងៃអង្គារទី25នេះបាទខ្ញុំបាទក៏សូមមកធ្វើការគន់គូគ្រូជាទូទាយគ្រូជាបកស្រាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងបីឆ្នាំរកាបាទ ចំពោះរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំរកានីថ្ងៃអင်္ဂាទី26ខែមីនាឆ្នាំ2024នេះដែរចំពោះឆ្នាំរកាមានធាតុដែរឆ្នាំរកាមានពងគឺយះប្រុសរិស្ស័យរបស់លោកអ្នកក៏ឃើញថាគឺពួរត្រដាត្រដឹមបាទការនោះនៅបើចង់ពឹងពាក់អ្នកដតីឲ្យជួយក្នុងរឿងអ្វីមួយតែងថោជាលទ្ធផលល្អៗមកវិញក្រាន់ជាទីពេញចិត្តផងដែរ នៅក្នុងថ្ងៃនេះបាទធ្វើឲ្យងាយឆាប់ចប់និងទទួលផលលម្ាក់លឿនសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញបាទចូលលោកអ្នកក៏បីបង្កើនការទំនាក់ទំនងជាមួយនឹងអ្នកដទៃឲ្យបានច្រើនព្រោះអាចទទួលផលប្រយោជន៍មកវិញយ៉ាងឆរន់ចាក់ជាពំខាន់ការធ្វើនាំណាទីចិត្តឆ្ងាយជួបភិបបសុខដំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីកំឡោះក្មេងឬក៏ពស់ម៉ៃម៉ៃក្តី ត្រូវចេះយកចិត្តទុកដាក់ថែទាំចំណងស្នេហាតើបມັນកើតរឿងបែកបាក់នៅគ្រាខាងមុខណាមួយកើតមិនឡើងបាទអញ្ចឹងបាទសម្រាប់នេះគឺជារិស្ស័យរបស់អស់លោកអ្នកដែលកើតឆ្នាំរការិស្ស័យប្រចាំថ្ងៃអង្គារទី25នេះបាទខ្ញុំបាទក៏សូមធ្វើការគុណគូគ្រូជាទូទាយបោកស្រ াই នៅជើងលេខ នៅឆ្នាំមកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកមាយបងប្អូនដែលកើតឆ្នាំចបាទរាសីរបស់លោកអ្នកដែលកើតឆ្នាំចនាថ្ងៃអង្គារទី26ខែមីនាឆ្នាំ2024នេះចំពោះឆ្នាំចមានធាតใดឆ្នាំចមានពងគឺយះស្រីរាសីរបស់លោកអ្នកនោះក៏ឃើញថាគឺធ្លាក់ស្រត់ចបាទនៅក្នុងថ្ងៃនេះដោយសារតែឌួងចិត្តរាសីរបស់លោកអ្នកដែលកើតឆ្នាំបាសតបាច់សុណ័កនេះ កើទ្លាក់ស្រុតចហេតុនេះបើធ្វើវៃមួយមិនបាបានពិចារណាត្រឹមត្រូវអាចបាត់បងប្រកាសដោយប្រការណាមួយជាក់ជាពំខានការប្រកបការងារលោកអ្នកមិនត្រូវស្ររវេស្រវាការងារធំដុំពេកនោះឡើយពីព្រោះថាផលតែងតែឆ្លើយតបមិនដោយគបបំណងនោះទេចំណែកឯការប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃនេះវិញ ទោះជួញទីចិត្តឆ្ងាយការរោគផលកំរៃនោះឃើញថាបាទគឺបាទពិបាកកពិតមែនតែលោកអ្នកក៏បាទជួបភៀបបសុខដុំมันមានអវ័យចូលមកបៀតเบียนយាយយីនាំពិបាកទុបទលនោះទេដោយឡែកបើយើងក៏លេចមកមើលបញ្ហាគូស្នេហ៍ប្រស្រ័យកំឡោះក្មេងឬក៏ពស់ម៉ៃម៉ៃក្តីមានការប្រឆាំងនិងចងចាញ់ចងឈ្នះគ្នាជាញឹកញាប់បាទអញ្ចឹង នេះគឺជារិះស័យរបស់លោកអ្នកដែលកើតនៅក្នុង3ឆ្នាំបាទគឺចរិះស័យនេះថ្ងៃបាទគឺថ្ងៃអង្គារទី25នេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូក៏ដូចជាទូទាយបកស្រាយនៅជើងលេខនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំកុលបាទបើយើងក្រឡេកមកមើលរិះស័យរបស់លោកអ្នកដែលកើតឆ្នាំកុល នេះថ្ងៃអังกฤษទី26នេះដែរត្រូវនឹងថ្ងៃទីបាទគឺត្រូវនឹងខែមីនាឆ្នាំ2024នេះដែរបាទសម្រាប់ឆ្នាំកុលមានធាតតឆ្នាំកុលមានពងគឺបាទមនុស្សឫរិយសៃរបស់លោកអ្នកនោះក៏ឃើញថាគឺបាទល្អជាមជ្ឈមនោះទេបាទនៅក្នុងថ្ងៃនេះលោកអ្នកបាទធ្វើដំណើរតទៅຫນ້າមកណាມັນក៏បៃជือក្រុមមនុស្សខ្ចាត់ព្រាត់នោះឡើយប្រយ័ត្ននោមຕົកត ដាក់ខ្លួនមកវិញដោយប្រការណាមួយនៅក្នុងថ្ងៃនេះលោកអ្នកជួបបสถานភាពតានតាំងច្រើនហើយចំពោះកិច្ចការងារធ្វើច្រើនក៏កខច្រើនទៅទៀតចំណែកលោកអ្នកដែលបើចង់ពង្រឹកមុខជំនួញដោយសារតែទ្របដែលជាលៀបហេងមានការខ្សត់ខ្សោយដោយនេះមិនត្រូវហ៊ានបោះតុនរកស៊ីដោយចំណែកតុនធំដុំនោះឡើយប្រយ័ត្ន ដាក់បประกាសតនតើគឺកប់ដើមសូនឈើអែបញ្ហាកំឡោះក្រមុំពូមាយមាយក្ដីបាគយថាកុំឃើញភ្លៀងស្រឡាញ់ផ្លែតបាគឺឬក៏ចង់យកលបាយនេះមកលេខសើចច្រើនប្រយ័ត្ននោមរឿងរាវដំ bau ទ្រូងនៅថ្ងៃខាងមុខបាអញ្ចឹងនេះគឺជាចោគចិតដៃរិស្ស័យរបស់លោកអ្នកដែលកើតនៅក្នុងបុឆ្នាំកុលបា ចំពោះការជ្រាបជូននៅបាទគឺហោរាសាស្ត្រប្រចាំថ្ងៃដែលយើងខ្ញុំបានធ្វើការគូនគូទូទាយនៅជោគជីតារិស្ស័យរបស់លោកអ្នកទាំង12ឆ្នាំនៅពេលនេះគឺត្រូវបានបញ្ចប់ផងដែរសូម ཕ ុកមកបងប្អូនដែលបាទនិយមតាមដានទស្សនានៅបាទឆាណែលបាទគឺ EP បសួយនោះក៏សូមមកជួយចុចប៊ូតុងគឺ Subscribe បាទក៏សូមជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅអ ઠવા ថ្មីថ្មីចំណែកដល់ថ្មីថ្មីក្បួនគុនគូទូទាយដែលយើងខ្ញុំបាទតែងតែធ្វើការបាទដកស្រង់យកមកសបផ្សាយ চাই ជូនដល់បងប្អូនបានទស្សនាផងដែរបាទពីខ្ញុំបាទបាទ EP បាទសូមអគុណនិងសូមមកជ្រាបលាយើងនៅមកជួបគ្នានៅអ ઠવા ល្អល្អក្រោយក្រោយទៀតបាទសូមអរគុណ